ជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាមិនចាំបាច់ទេកុំចេញក្រៅទេខណៈ Delta កំពុងលុកលុយខ្លាំងថ្ងៃនេះកម្ពុជាមានករណីឆ្លងច្រើនជាង 80,000 នាក់ហើយខណៈអ្នកបាត់បង់ជីវិតដោយសារតែ COVID ក៏កើនឡើង 100 ចា 1500 បូកផងដែរដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងវត្តមានរបស់ COVID ប្រចាំថ្ងៃ សូមប្រិយមិត្តជួយចុច Subscribe និងLikeឲ្យ Channel នេះខ្ញុំដើម្បីទទួលបានព័ត៌មានថ្មីៗកាន់តែលម្អិតពីChannel នេះខ្ញុំផងដែរខាងក្រសួងសុខាភិបាលនៅថ្ងៃទី5ខែសីហាឆ្នាំ2026បានចេញសេចក្តីប្រកាសជាសារព័ត៌មានបញ្ជាក់អំពីការបន្តរកឃើញអ្នកឆ្លងវីរុសថ្មីនាថ្ងៃទី5ខែសីហាឆ្នាំ2026នេះគឺមានចំនួន 508កោសិបមួយអ្នកបន្ថែមទៀត ក្នុងនោះមានប្រមាណជា418ករណីគឺជាករណីសហគមន៍ព្រឹត្តិការណ៍20កុម្ភៈខណៈដែលអ្នកជំងឺចំនួន8ចាស់សំទោស600ដល់8នាក់គឺជាអ្នកជាសះស្បើយនិងបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យត្រឡប់ទៅផ្ទះវិញផងដែរពាក់ព័ន្ធនឹងករណីមេរោគថ្មីដេលតាគ្រាន់តែមួយថ្ងៃសោះក្រុមគ្រូពេទ្យបានរកឃើញវីរុសកូវីដបំលែងខ្លួនថ្មីម៉ាក់ដេលតានេះរហូតដល់ទៅចំនួន36ករណីទៅហើយ គឺក្នុងតែមួយថ្ងៃថ្ងៃទី5ខែសីហាឆ្នាំ2026នេះតែប៉ុណ្ណោះហើយក្នុងចំណោមអ្នកដែលរកឃើញឆ្លងទាំងនោះក៏មានបុគ្គលិកសុខាភិបាលចំនួន 5 នាក់នៅទីក្រុងភ្នំពេញផងដែរដែលត្រូវបានរកឃើញថាមានផ្ទុកនូវមេរោគបំលែងថ្មីម៉ាក់ដេលតានេះគិតត្រឹមព្រឹកថ្ងៃទី5 ខែសីហាឆ្នាំ2026នេះ នៅកម្ពុជាមានចំនួនអ្នកឆ្លងសរុបរហូតដល់ទៅ 80,025 នាក់និងអ្នកជាសះស្បើយមានចំនួនសរុប 73,421 នាក់សម្រាប់អ្នកបាត់បង់ជីវិតដោយសារតែការវាលុកពី COVID នៅថ្ងៃនេះមានចំនួន 19 នាក់សរុបមកដល់ត្រឹមថ្ងៃទី 5 ខែសីហាឆ្នាំ 2010 ចាសសំទោស 21 នេះអ្នកបាត់បង់ជីវិតដោយសារតែការវាលុកពី COVID គឺមានចំនួន 1,507 នាក់គឺពិតជាចំនួនដែលគួរឲ្យភិតភ័យនិងប្រុងប្រយ័ត្នខ្លាំងណាស់បងប្អូនព្រោះពេលនេះ COVID មិនមែនលេងៗទេសូមកុំភ្លេចនៅបីកុំបីការពារបើមិនចាំបាច់កុំចេញក្រៅផ្ទះបើចេញក្រៅផ្ទះសូមកុំនៅមួយកន្លែងឲ្យលើសពី 15 នាទីឲ្យសោះពីព្រោះ 15 នាទីនេះ គឺជាពេលវេលាដ៏មានតម្លៃសម្រាប់កូវីដបំលែងថ្មីដេលតាវាយលុកចូលសួតរបស់យើងធ្វើឲ្យយើងជួបនូវវិបត្តិដ៏ធំមួយនេះសូមបងប្អូនការពារទាំងអស់គ្នាដើម្បីគ្រួសារដើម្បីសុខសុវត្ថិភាពផ្ទាល់ខ្លួន